ហើយកូនខ្មែរយើង10ស្ទើ10ហើយខ្វះជីវជាតិញ៉ាំបាត់កូបចង់ថាញ៉ាំប្រពន្ធណាក៏ដោយញ៉ាំបាត់កូបវិញមួយញ៉ាំ10នាក់អត់ស្មើកូនអាមេរិកញ៉ាំម្នាក់អីបាទគេយើងមន់មួយមកគ្រួសារស្ងោបងឆាផងគេមន់មួយមកពេលថ្ងៃគេញ៉ាំស្មាតូវាដូចអត់មិនស្មើស្គៀបជាងជាមួយនឹងប៉ះក្បាលពោះគេផងគឺញ៉ាំថ្ងៃឲ្យច្រើនជាងទៅដោះកូនទាំងកំប៉ុងទាំងកំប៉ុងក៏កោះតូស្រស់ផ្លែឈើបន្លែទឹកក្រូចម្លឹមឡើងទូទឹកកកពេញពេញចឹងខួរក្បាលគេពោពេញដល់ជីវជាតិហើយក្មួយមានជីវជាតិមើលណាមកមួយមួយមុខស្លេកស្លាំងគាត់ងើបឈោវិលមុខដើរចង់ដួលរត់អង្ហុតកាផងតៃលវៃស្លេកស្លាំងហើយចាប់ស្លន់ស្លោហើយល្វីល្វើយដូច្នេះហើយអត់មានជីវជាតិទេហើយបើក្មួយមានជីវជាតិក៏ក្មួយអាចទៅចូលទៀតពីព្រោះក្មួយគេអត់សូវស្ងប់ទេចឹងគេអត់ស្ងប់ហើយបើញ៉ាំអត់គ្រប់កតាជីវភាពតែជីវភាពខ្វះញ៉ាំមិនគ្រប់ទេណាអញ្ចឹងបន្ទោអ្នកណាបន្ទោម៉ាក់ប៉ាយអត់មានលុយចុះបន្ទោម៉ាក់ប៉ាមកពីណាគេដូចថាក៏អត់មានការងារធ្វើអត់មានលុយមានបានរស់ជាចូលហើយការងារអត់មានប្រាក់ខែច្រើនអតិពរណាខ្ពស់ប្រាក់ខែតិចអ្វីវិញថ្លៃសូម្បីតែរៀនក៏ទៅអស់លុយនេះរត់ឲ្យលុយណាតែគេរៀនកន្លះថ្ងៃបើកន្លះថ្ងៃខ្ញុំត្រូវរៀនពេញមួយថ្ងៃដើម្បីឲ្យតាន់គេកូនអត់មានគេរៀនមួយថ្ងៃសាលាឯកជនហើយគេមានលុយទៅរៀនគួរតែខ្ញុំអត់មានលុយទៅរៀនគួរចឹងខ្ញុំទៅរៀនអូច្រើនមុខច្រើនមាត់ណាស់ចឹងចឹងទីមួយអត់មានថវិកាដោយសារអត់គ្រប់លុយញ៉ាំអត់គ្រប់គឺដោយសារថវិកា